ក្រុមប្រទេសជីសវែនឯកភាពឲ្យយកទ្រព្យសម្បត្តិបង្កករបស់រុស្ស៊ីធ្វើជាវត្ថុបញ្ចាំសម្រាប់កម្ចី50,000,000,000 ដុល្លារអាមេរិកដែលផ្ដល់ឲ្យអ៊ុយក្រែនក្រុមប្រទេសមានសេដ្ឋកិច្ចជឿនលឿនទាំង7ហៅកាត់ថា G7 បានឯកភាពឲ្យយកទ្រព្យសម្បត្តិបង្ករបស់រុស្ស៊ីធ្វើជាទ្រព្យបញ្ចាំសម្រាប់កម្ចី50,000,000,000ដុល្លារអាមេរិកដែលផ្ដល់ឲ្យអ៊ុយក្រែនដើម្បីបង្ហាញពីការគ្រប់គ្រងរបស់ G7 ចំពោះទីក្រុងគីវនេះយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Euronews តទៅនេះក្រុមការងារសារព័ត៌មាន Digital Cambodia ល្បត់រឿងនេះដូចតទៅនៅក្នុងកិច្ចប្រជុំកម្ពុជារបស់ក្រុមប្រទេសមានសេដ្ឋកិច្ចជឿនលឿនទាំងពីរនៅប្រទេសអ៊ីតាលីក្រុមប្រទេស G7 បានព្រមព្រៀងគ្នាលើសំណើរបស់សហរដ្ឋអាមេរិកដែលគាំទ្រឲ្យផ្តល់ប្រាក់កម្ចី50,000,000,000ដុល្លារដល់អ៊ុយក្រែនដោយដាក់ទ្រព្យសម្បត្តិបង្ករបស់រុស្ស៊ីធ្វើជាវត្ថុបញ្ចាំជំនួសឲ្យការប្រើប្រាស់មូលនិធិផ្ទាល់របស់អ៊ុយក្រែនបើតាមអ្នកការទូតមួយចំនួនបានឲ្យដឹងថាតាមពិតក្រុមមេដឹកនាំទាំងនេះបានត្រូវរើគ្នាពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងនេះតាំងពីមុនពេលដែលក្រុមមេដឹកនាំទាំងនេះបានធ្វើដំណើរទៅចូលរួមកិច្ចប្រជុំកម្ពុជា G7 រយៈពេល3ថ្ងៃនេះនៅប្រទេសអ៊ីតាលីមកម្លេះគោលបំណងជំរុញឲ្យ G7 ធ្វើដូច្នេះគឺដើម្បីប្រើប្រាស់ប្រាក់ចំណេញពីទ្រព្យសម្បត្តិធនីកាកណ្ដាលរបស់រុស្ស៊ីដែលជាប់គាំងប្រហែល260,000,000,000ដុល្លារដែលភាគច្រើនត្រូវបានកាន់កាប់ដោយសហភាពអឺរ៉ុបនោះដើម្បីយកទៅជួយកសាងហេដ្ឋារចនាសម្ព័ន្ធនិងអភិវឌ្ឍសេដ្ឋកិច្ចអ៊ុយក្រែនដែលរងការវាយប្រហារពីរុស្ស៊ីឡើងវិញប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ដែលបានចូលរួមក្នុងកិច្ចប្រជុំកម្ពុជានេះក៏បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិសុខទ្វេភាគីចំនួន2ជាមួយប្រធានាធិបតីអាមេរិកលោក Joe Biden និងជាមួយនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida ផងដែរដោយកិច្ចព្រមព្រៀងនីមួយៗមានរយៈពេល10ឆ្នាំគូបញ្ជាក់ថាកិច្ចប្រជុំ G7 ដែលប្រទេសអ៊ីតាលីធ្វើជាម្ចាស់ផ្ទះពីថ្ងៃទី13ដល់ថ្ងៃទី15ខែមិថុនាមានការចូលរួមពីក្រុមប្រទេស G7 រួមមានកាណាដាបារាំងអាល្លឺម៉ង់អ៊ីតាលីជប៉ុនចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកព្រមទាំងមានការចូលរួមពីភ្ញៀវមួយចំនួនទៀតរួមទាំងមេដឹកនាំរបស់ប្រទេសអ៊ុយក្រែនផងដែរ